នៅពេលនេះសូមអញ្ជើញលោកលោកស្រីនិងកញ្ញាប្រិយមិត្តទស្សនិកជនទស្សនាព័ត៌មានប្រចាំថ្ងៃដូចតទៅនៅក្នុងឱកាសចុះត្រួតពិនិត្យមើលលំហាត់មហារំអិល17នៅលើភូមិសាស្ត្រផ្ទៃសមុទ្រនៅក្នុងខេត្តព្រះសីហនុដែលបានរៀបចំធ្វើឡើងដោយគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រប្រតិភូដែលដឹកនាំដោយអាដាមនីអាដាមសេនីទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិអមដំណើរដោយអាដាមនីអាដាមសេនីអ៊ីឈៀនរដ្ឋលេខាធិការក្រសួងការពារជាតិអាដាមនីអាដាមសេនីមីសុភីអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងទ័ពជើងគោកព្រមទាំងអាដាមលោកគំទាវជាសមាជិកគណៈប្រតិភូសន្តិសុខជាតិលំហសមុទ្រនិងអនុព័ន្ធយោធានៃបណ្ដាប្រទេសជាមិត្តនៅកម្ពុជាក៏បានអញ្ជើញចុះសាកសួរសុខទុក្ខនាយនាវីរងពលនាវិកនៅកងការពារកោះតាងលេខ3នៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរដែលនឹងជិតជានចូលមកដល់នាពេលខាងមុខនេះពេលអញ្ជើញដល់វិជាការដ្ឋានការពារកោះតាងលេខ3អាដាមធីបាញ់ព្រមទាំងប្រតិភូបានទស្សនាការធ្វើលំហាត់ស្គូបារបស់កងទ័ពជើងទឹកដែលបានវឹកវើកន្លងមកនៅក្នុងឱកាសនោះនាយនាវីរងនិងពលនាវិកកងការពារកោះតាងលេខ3ក៏បានសម្ដែងនៅក្បាច់គុណជូនភ្ញៀវទស្សនាផងដែរនៅក្នុងឱកាសនោះលោកវរៈនាវីឯកសុខសិវថាមេវិជាការកងការពារកោះតាងលេខ3បានរាយការណ៍ជូនប្រតិភូអំពីលទ្ធផលការងារដែលនាយនាវីពលនាវិកកងទ័ពជើងទឹកការពារកោះតាងលេខ3ខិតខំសម្រេចបានក្នុងការវឹកវើកបង្កើនផលកសាងអង្គភាពនឹងការបំពេញភារកិច្ចការពារបូរណភាពដែនទឹកដែនកោះនៃប្រជាជាតិកម្ពុជាឲ្យបានគង់វង្សលោកមេបញ្ជាការបានថ្លែងអរគុណដល់សម្ដេចតេជោនាយករដ្ឋមន្ត្រីសម្ដេចកតិព្រឹទ្ធបណ្ឌិតដែលតែងតែយកចិត្តទុកដាក់ចំពោះកងទ័ពនិងគ្រួសារកងទ័ពដែលកំពុងបំពេញភារកិច្ចការពារបូរណភាពទឹកដីដែនកោះក្នុងនោះក៏បានបន្ថែមថវិកា 3,000 រៀលលើគោលរបបប្រចាំថ្ងៃដែលបានធ្វើឲ្យបងប្អូនមានជីវភាពរស់នៅកាន់តែប្រសើរមានប្រសាសន៍សំណេះសំណាលជាមួយនឹងនាយនាវីរងពលនាវិកកងទ័ពជើងទឹកនៅកោះតាងនាឱកាសនោះអាដាមធីបាញ់បានមានតម្លៃខ្ពស់ចំពោះការខិតខំបំពេញការងាររបស់នាយនាវីពលនាវិកកោះតាងលេខ3នៅក្នុងរយៈពេលកន្លងមកអាដាមបានបញ្ជាក់ថាការធ្វើលំហាត់មហារំអិល17លើកនេះគឺបញ្ជាក់អំពីសមត្ថភាពនិងមធ្យោបាយសម្ភារៈរបស់យើងក្នុងការត្រៀមលក្ខណៈជួយសង្គ្រោះនៅរាល់ឧបទ្ទហេតុផ្សេងៗដែលកើតមានឡើងនៅលើផ្ទៃសមុទ្រឲ្យបានទាន់ពេលវេលាអាដាមឧបនាយករដ្ឋមន្ត្រីក៏បានលើកឡើងអំពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលដែលមានសម្ដេចតេជោជាប្រមុខដែលនៅក្នុងខែមេសាខាងមុខរាជរដ្ឋាភិបាលនឹងដំឡើងប្រាក់ខែបន្ថែមទៀតដើម្បីលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់កងទ័ពក៏ដូចជាមន្ត្រីរាជការទាំងអស់ឲ្យកាន់តែប្រសើរជាងមុននៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរឆ្នាំនេះអាដាមធីបាញ់ក៏សូមជូនពរឲ្យនាយនាវីពលនាវិកកងទ័ពជើងទឹកទាំងអស់ជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើននិងបំពេញភារកិច្ចរបស់ខ្លួនឲ្យសម្រេចបានជោគជ័យជាបន្តទៀតនៅក្នុងឱកាសនោះអាដាមក៏បានប្រគល់នៅអំណោយរបស់អាដាមផ្ទាល់មានថវិកាអង្គមីត្រីខនិងសម្ភារៈមួយចំនួនទៀតប្រគល់ជូនដល់បញ្ជាការដ្ឋានកងការពារកោះតាងលេខ3ផងដែរ